ទាំងអស់គ្នាកន្លែងនេះដោយសារតែម៉ូតូខ្ញុំគឺម្ចាស់ដើមមុនគាត់ធ្លាប់ស្នាម្ដងរួចហើយប៉ុន្តែនៅពេលដែលខ្ញុំទិញតពីគាត់ហ្នឹងគឺអត់ឃើញមាន sticker លើមានហ្នឹងទេហើយខ្ញុំទៅស្នាម្ដងទៀតខាងក្រសួងគេឆែកមើលទៅគឺឃើញថាម៉ូតូហ្នឹងគឺបានស្នាម្ដងរួចហើយអញ្ចឹងយើងក៏បានប្រាប់គាត់ថាយើងមកទៅទិញមកអីចឹងទៅតាមតំណែងហ្នឹងណាដល់មកគាត់ក៏ឲ្យធ្វើការទៅដាក់ពាក្យបណ្ដឹងថាយើងបានបាត់ sticker ហ្នឹងអញ្ចឹងការដាក់ពាក្យបណ្ដឹងហ្នឹងគឺយើងទៅដាក់នៅប៉ុស្តិ៍ប៉ូលីសដែលនៅចិត្តយើងអញ្ចឹងណាហើយយើងរៀបរាប់ពីស្ថានភាពដែលយើងបានទិញម៉ូតូហ្នឹងមកគាត់ទៅជាពាក្យបណ្ដឹងធម្មតាអញ្ចឹងទៅហើយក៏ពេលបានពាក្យបណ្ដឹងមកក៏គាត់យកពាក្យបណ្ដឹងហ្នឹងហើយយកឯកសារដែលខ្ញុំរៀបរាប់ពីខាងមុខហ្នឹងក៏យកមកក៏ស្នើចេញជា sticker ថ្មីឲ្យយើងទៅអញ្ចឹងវារៀងមានភាពស្មុគស្មាញកន្លែងហ្នឹងបន្តិចតែចុងបញ្ចប់គឺនៅតែទទួលបាន sticker ថ្មីអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងតោះមកមើលខ្ញុំជិះម៉ូតូលេងទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយ